ើយបងប្អូនអ្នកទស្សនាអានៅពេលនេះក្រុមការងារស្រុកខ្មែរវិញកំពុងតែអូនៅលើគេថាភ្នំជើងព្រៃឬក៏ទីពីជើងព្រៃនេះគេថាប្រាសាទបារមីលោកតាសាក់5បងប្អូនណាអញ្ចឹងយើងនិយាយមកខាងនេះនេះគឺជាកន្លែងប្រាសាទហ្នឹងយើងដើរចូលតិចទៅហើយស្ដាប់ផ្លូវគុំនោះបាទអញ្ចឹងនេះគឺប្រាសាទបារមីលោកតាសាក់5និងជំទាវណាបាទគឺនៅភ្នំរីមីជើងព្រៃបាទរីមីជើងព្រៃឥឡូវយើងចេញមកខាងនេះបាទលោកយាយញៀបសួរលោកយាយចាចាអូចុះលោកប្រវត្តិលោកតាសាក់5យ៉ាងម៉េចដែរលោកយាយតាហ្នឹងគេតលឺតគេថាតតគ្នានេះអូនេថាឲ្យយើងស្គាល់ប្រកបគោវាមិនបានស្គាល់ដែរពួកអីបាទដូចថាអ្នកមកនៅក្រោយក្រោយមិនដូចគេអ្នកចាស់ពីដើមឯណាបាទគាត់នៅលឺជាថាគាត់ពីដើមជាគេឈ្មោះតាគង់ចាំជ្រក់នៅប្រាសាទហ្នឹងណាបាទដូចថាពីដើមនគររៀនមានជើងព្រៃអញ្ចឹងណាគាត់ចាំប្រាសាទចាំជ្រក់នៅហ្នឹងទៅដល់គាត់កាត់អញ្ចឹងទៅចេះតែមានមហិទ្ធិឫទ្ធិអ្នកដើរតាមហ្នឹងមកចេះតែគ្រប់បូជាបូជាអញ្ចឹងណាតគ្នាអញ្ចឹងមករហូតមកទៅដល់មកសម័យឥឡូវនេះគេអត់ដាក់គាត់ថាតាគួងគេអត់ហៅតាគួងគេដាក់ថាលោកតាសាក់5អញ្ចឹងទៅគេឲ្យមកអ្នកដែលមកបួងសួងទៅម៉ាចេះតែហៅតាសាក់5តាសាក់5អញ្ចឹងទៅណាបើទៅដូចថាមានមហិទ្ធិឫទ្ធិអ្នកដែលមកបួងសួងតាំងប្រមាណតែតែបានដូចកំណងតាំងពីសុំកូនតាំងពីការងារបុណ្យស័កលុដីធ្លីអីចឹងដូចចេះតែកោបបាទចាអញ្ចឹងបងប្អូនប្រជាជននៅទីចិត្តទីឆ្ងាយថាទីក្រុងភ្នំពេញអីពោស័តបាត់ដំបងអីក៏មកដែរបាទចាគេមកហោហាយមកបួងសួងទៅចុះអ្នកទីក្រុងចាទីក្រុងគេមកបួងសួងសុំហើយសុំគាត់លុដីសុំគាត់លុអីចឹងបើខាងបើអីសុំកូនបានកូនស្រីកូនប្រុសយកមកជូនឲ្យមើលរញ៉ៃអូអញ្ចឹងអាខ្លះកពុះអស់នេះអស់ហើយឥឡូវនោះអូយឆ្លាតឆ្លាតតែកូនអស់នោះឯកូនសុំទៅហ្នឹងតាមខ្ញុំមើលដូចគេយកមកថ្វាយខ្ញុំនឹកបងអាចនឹងឆ្លាតឆ្លាតណាសុំស្រីបានស្រីអាសុំប្រុសបានប្រុសឆ្លាតឆ្លាតអង់គ្លេសអីយ៉ាងរូបាទគាត់បើបាទខ្ញុំតាតាឲ្យកូននៅគេគាត់បើអាយដូចជប់អីចឹងណាអូនតែខ្ញុំនៅទីនេះខ្ញុំអត់មានពឹងផ្អែកលើអីខ្ញុំពឹងផ្អែកលើបារមីគាត់ថ្ងៃណាដើរប្រុបខ្ញុំអត់ខ្ញុំទៅដើរដើរដើរមែនណាប្រុបចឹងហ្មងដូចដើរមើលយើងកាពីចឹងមិនដែរមិនកើអីទេបាទអត់ដែរមានបាត់បងអីទេនៅទីនេះស្រួលសុខស្រួលណាគាត់ដូចថាគាត់មានមហិទ្ធិឫទ្ធិខ្លាំងណាស់បាទចឹងមកអ្នកស្រុកប្រាក់គូអរគុណលោកយាយបានផ្ដល់ប្រវត្តិនៅពេលប្រកបដល់សាក់5ហើយបងប្អូនអ្នកទស្សនាបានស្ដាប់ប្រសាសន៍លោកយាយហើយដែលគាត់ជាអ្នកថែរបស់សម្អាតនៅម្ដុំភ្នំខ្ញុំរៀនជាជើងព្រៃសាក់5កន្លែងលោកតាសាក់5ហើយគាត់បានមានប្រសាសន៍ឲ្យថាជាលោកតាពីមុនគឺជាលោកតាគង់ដែលគាត់ជាគាត់ថាមេតបមួយជាមេតបខ្លាំងបកាយជាមេតបខ្លាំងបកាយហើយជាអ្នកពីមុខឡើយនេះថារីតនីបងប្អូនចាគេដើមគេថាអញ្ចឹងថាដល់ពេលហើយគាត់នៅតែបច្ចុប្បន្នក៏ប្រែខ្លះជាលោកតាសាក់5អញ្ចឹងទៅដោយសារហើយ
ដាក់រូបសំណាក់វិញដោយសារតែរទ្ធិបារមីរបស់លោកតានៅតែមានហើយមានអ្នកមកបួងសួងសុំពោសុំជ័យពីបងប្អូនគ្រប់មកខាងមកតែមកបួងសួងហើយបានសម្រេចពីម្ដងណាបងអញ្ចឹងយើងងាកពីលោកតាសាក់ប្រាក់នឹងឡើងទៅលើចានេះហៅថាភ្នំស្រីភ្នំស្រីចាព្រះមេត្តាព្រះមេត្តានៅលើបាទព្រះមេត្តាព្រះមេត្តាបាទបាទអរគុណលោកជ័យបាទ